ក្រុមហ៊ុនចិនបោះទុនជាង200លានដុល្លារសាងសង់មជ្ឈមណ្ឌលពាណិជ្ជកម្មធំមួយនៅក្រុងភ្នំពេញក្រុមហ៊ុនចិនដែលមានឈ្មោះថា Bao Li បានបោះទុនប្រមាណ200លានដុល្លារសាងសង់ខុនដូកណ្ដាលទីក្រុងភ្នំពេញខណៈដែលទីផ្សារខុនដូនាពេលបច្ចុប្បន្ននេះបាននឹងកំពុងរីកចម្រើនជាពិសេសក្នុងស្រទាប់យុវជនកម្ពុជានិងជនបរទេសលោកហេរ៉ូសុជាតិប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Top4 Realty បានឲ្យដឹងការពីពេលថ្មីៗនេះថាក្រុមហ៊ុន Top4 Realty បានចុះកិច្ចព្រមព្រៀងជាដៃគូសហការលក់គម្រោងខុនដូ Bao Li ដ៏ធំមកពីប្រទេសចិនដែលខុនដូនេះមានស្តង់ដារអន្តរជាតិហើយជាការបើកទំព័រថ្មីនៅលើទីផ្សារកម្ពុជាដែលនេះជាគម្រោងដ៏ធំមួយនិងបានលើកមុខមាត់ព្រះរាជាណាចក្រកម្ពុជាលោកបានថ្លែងទៀតថាគម្រោងមជ្ឈមណ្ឌលពាណិជ្ជកម្មដ៏ធំមកពីប្រទេសចិនជាគម្រោងថ្មីមួយដែលស្ថិតនៅចំកណ្ដាលរាជធានីភ្នំពេញហើយតាមផែនការអភិវឌ្ឍគម្រោងខុនដូនេះមានទាំងខុនដូអគារពាណិជ្ជកម្មនិងផ្សារទំនើបផងដែរលោកបានថែមទៀតថាបច្ចុប្បន្ននេះទីផ្សារខុនដូនៅកម្ពុជាកំពុងមានតម្រូវការនៅឡើយហើយយុវជនចំនួនក្រោយនឹងផ្លាស់ប្ដូររបៀបរស់នៅខុនដូដោយជាជនបរទេសដោយសារតែទៅមុខទៀតទីក្រុងភ្នំពេញកាន់តែកកស្ទះដូច្នោះខុនដូនឹងមានតម្រូវការខ្ពស់បន្ថែមទៀតក្នុងពេលឆាប់ៗខាងមុខនេះនាយកចាត់ការទូតទៅគម្រោងខុនដូប៉ៅលីរបស់ចិនលោកលីមីងបានឲ្យដឹងដែរថាដោយសារតែប្រទេសកម្ពុជានិងប្រទេសចិនមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយគ្នាទើបក្រុមហ៊ុនលោកសម្រេចចិត្តមកវិនិយោគតែម្ដងនិងបានសហការជាមួយនឹងក្រុមហ៊ុន Top4 Realty ដែលមានបទពិសោធន៍ច្រើនឆ្នាំលើវិស័យអចលនទ្រព្យនៅកម្ពុជាលោកបន្តថាសប្ដាហ៍នេះគម្រោងទី1ក្រុមហ៊ុនបានសាងសង់អូតែនិងខុនដូប្រមាណជាង600យូនីតដែលនឹងបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃទី31ខែឧសភាឆ្នាំ2020ហើយគម្រោងនេះមានលក្ខណៈពិសេសច្រើនជាងខុនដូផ្សេងៗទៀតនៅរាជធានីភ្នំពេញបច្ចុប្បន្ននេះទីផ្សារខុនដូនៅប្រទេសកម្ពុជាជាទីផ្សារដ៏ល្អសម្រាប់ជនបរទេសនិងពលរដ្ឋនៅក្នុងស្រុកហើយការវិនិយោគខាងលើនេះនឹងរួមចំណែកយ៉ាងសំខាន់ក្នុងការលើកមុខមាត់ប្រទេសកម្ពុជាផងដែរ